មួយមួយខាងហ្នឹងជួយបួនខ្ញុំដាក់ត្រង់នេះហ៎ខ្ញុំលើកទីអត់ដេញចាំមើលបាទហើយសម្រាប់ការអង្គុយលើនេះគឺខ្ញុំត្រៀមខ្លួនរួចអស់ហើយបាទចំនួនដៃគូលើនេះយើងដៃគ្រប់ស្គាល់បានដល់ពេលបាទអើយស្គាល់មកធ្លាប់ប្រកួតជាមួយគេម្ដងការហ្នឹងលទ្ធផលយ៉ាងម៉េចដែរឲ្យគេជាកីឡាករបែបម៉េចដែរការហ្នឹងគឺចាញ់បន្ទុគេបងហើយគេជាកីឡាករដែរគាត់លឿនហើយធ្ងន់ការហ្នឹងយើងគិតថាយើងខ្វះខាតអីដែរហើយការហ្នឹងដល់ពេលឥឡូវនេះយើងដល់កបាំងជួបគេម្ដងទៀតហើយប្រម័យប្រដាំដាក់លៀនទៀតយើងបានប្រដងដូចជាអីមិនខ្លះដែរបងបាទការហ្នឹងគឺខូចជើងបងហើយសម្រាប់ការគួរនេះខ្ញុំនឹងខំប្រឹងឲ្យបានល្អជាងមុនបញ្ញាថាទៅគួរហ្វុងសុខគេហើយនឹងយកប្រាក់លើប្រទេសទៀតបាទបាទខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពការប្រកួតលើកទី2នេះខ្ញុំនឹងយកទាំងជ័យជំនះនិងយកទាំងប្រាក់លានពីតែបាយ